សួស្តីបងប្អូនបងប្អូនជាថាងអូនឯងចង់ឲ្យថៃផ្ដួលរំលំរបបនេះចុះខ្ញុំឲ្យថៃផ្ដួលរំលំរបបហ្នឹងតែប៉ុន្តែខ្ញុំមិនឲ្យសង្គ្រាមសង្គ្រាមហ្នឹងទៅសម្រាប់ប្រជាពលរដ្ឋយើងទេខ្ញុំមិនបានថាឲ្យសម្រាប់ប្រជាពលរដ្ឋណាខណៈខ្ញុំឲ្យផ្ដួលរំលំរបបហ្នឹងតាមយោធាតែហើយផ្ដួលទៅផ្ដួលទៅប្រជាពលរដ្ឋគេគ្រប់គ្រងណាព្រោះអីរបបនេះសាហាវណាស់ខ្ញុំប្រាប់ហើយទាហានជួរមុខក៏ដោយនគរបាលព្រំព្រំដែនក៏ដោយបងប្អូនងាកក្រោយ ក្រោកឈរជាមួយប្រជាពលរដ្ឋទាំងអស់គ្នាបងប្អូនបងប្អូនគូពិចារណាមើលសំបីតាតាហ៊ានជួមុខនេះប្រពន្ធតាហ៊ានជួមុខកងទ័ពជួមុខនេះស៊ូថាកាយសម្បទាគ្រប់គ្រាន់ស៊ូថាមានដំបូលឲ្យប្រពន្ធកូនជ្រុកស្រួលបួលអត់អ្នកខ្លះដល់ធ្លាក់ខ្លួនពិការហ៎ខ្ញុំប្រាប់ហើយអស់លោកនៅគិតមិនទៀតអស់លោកថាងតាហ៊ានមានមេមានកាយស៊ូតាមេកាយអស់លោកនឹងខ្ញុំស៊ូថាខ្មែរឬក៏យូន ភាកច្រើនគឺយូនគេអ្នកបញ្ជាខ្ញុំប្រាប់ហើយអស់លោកនៅទៅនៅងាប់នៅក្នុងត្រង់សេហ្នឹងទៅបងមិនងាកក្រោយឥឡូវហ្នឹងបើអស់លោកងាកក្រោយអាហ្នឹងប្រទេសជាតិយើងគឺតែ10មុខ10ឆ្នាំទៅមុខខាងមុខគឺប្រទេសយើងគឺសប្បាយរីករាយហ្មងបងប្អូនមើលដឹកនាំសប្ងៃមើលដឹកនាំឲ្យជាពិសេសញ៉ាទៅទាហានជួមុខនិងនគរបាលជួមុខ សំបីតែអស់លោកនៅរស់នេះប្រពន្ធកូនហូបហូបគ្រប់គ្រាន់អត់ហូបគ្រប់គ្រាន់អត់អ្នកខ្លះមិនទាន់មានដបូលឲ្យប្រពន្ធកូនជ្រក់គ្រប់គ្រាន់ផងចុះទ្រមបងប្អូនពាក់លីទៅសួរថាប្រពន្ធកូនអស់លោកវេទនាយ៉ាងណាវេទនាយ៉ាងណាបងប្អូនខ្ញុំមិនឲ្យហ៊ានផ្ដួលរំលំរបបនេះវ័យប្រជាជនសម្រាប់ប្រជាជនរាប់ពាន់រាប់ម៉ឺនអ្នកទេបើថាតែហ៊ានជួមុខនឹងគាត់នៅគាត់តតាំង បើថាជាពិសេសខ្ញុំចំណងពោទៅថាមិនបាច់តតាំងមីគេទេសុំគេចុះចូលក៏បានដែរទាហានថៃសុំគេមករួមរូទៅសុំគេមករួមរូទៅព្រោះអីទាហានជួមុខនេះខ្ញុំដឹងថាគោរពបទបញ្ជាល្អណាស់គោរពបទបញ្ជាល្អណាស់ប៉ុន្តែស៊ូថាមេបញ្ជាការរបស់លោកនេះខ្មែរក៏យូនខ្មែរក៏យូនរបបនេះដឹកនាំមើលមើល40ឆ្នាំអីសូម្បីតែការហូបចុកទឹកហូបមិនគ្រប់គ្រាន់ផងហើយទៅច្បាំងមិនហើយដឹកនាំនៅមិនទៀត ថវិកាជាតិសម្រាប់ទិញសម្ភារវុធណាអត់ខ្វះទេខ្ញុំប្រាប់បងប្អូនអត់ខ្វះទេប៉ុន្តែសំខាន់ណាផែនការនេះផែនការវៀតណាមគឺសម្រាប់ខ្មែរខ្ញុំប្រាប់សំបីតារថក្រោះទិញពីសវីតមកគ្មានឲ្យយើងទុកនៅប្រទេសខ្មែរយើងទេវៀតណាមគេយកទៅទុកគ្រប់គ្រងទាំងអស់គេថាយើងលុបឲ្យគេខ្ញុំប្រាប់គេយកទៅទុកគេអ្នកគ្រប់គ្រងទាំងអស់ហើយបងប្អូនហ្នឹងតបជើងអាកាសអត់ឯងនិយាយថាអត់មានតបជើងអាកាសអត់មានអីទេ រងថ្ងៃហ្នឹងគេអន់ចិត្តជាមួយនេះកូនភាសាប៉ុលសរឿនទៅរងសឹងសំណាងនឹងទៀតអូគេអន់ចិត្តណាខ្ញុំប្រាប់មនុស្សដែលគ្មានសន្តិគ្មានជំនាញសន្តិវិធីធ្វើការផងទៅគ្រប់គ្រងគេមិនគេអន់ចិត្តប៉ុន្តែគេមិននិយាយហើយជាពិសេសខ្ញុំផ្ដាំទៅនគរបាលហើយនៅកងទ័ពជួរមុខសូមឲ្យងាកក្រោយទាំងអស់គ្នាក្រោកឈរទាំងអស់គ្នាបើមិនអញ្ចឹងទេសាក់សពនៅក្នុងលេនដ្ឋានខណៈខ្ញុំប្រាប់បងប្អូនទេបងប្អូនដឹងហើយមកលេនដ្ឋានមានប៉ុន្មាន 50គ្រាប់គ្រាប់បែកដៃ2គ្រាប់ B 2គ្រាប់ហ្នឹងចាំមកដល់គិតចាំបាញ់ហេអាហ្នឹងចាំមកដល់គិតមកដល់គិតចាំបាញ់អាហ្នឹងងាប់បាត់គេសិ sniper K1 ហ្នឹងយើង AK បាញ់ខិតបាញ់ចាំត្រូវ AK រាល់ថ្ងៃនេះបងប្អូនមើលមានប្រទេសណានៅប្រើ AK ទៀតទេបងប្អូនមើលទៅ40ឆ្នាំសូម្បីតាអោការពារគ្រាប់មិនគ្រប់គ្រាន់ផងបងប្អូនឲ្យមកចង់ថារបបនេះមិនយូរទេបងប្អូន ហើយតែមានជុំទី3ខ្ញុំចំណងពោបងប្អូនឲ្យក្រោកឈរទាំងអស់គ្នាឌូរំលំរបបហ្នឹងគុំទុកគុំទុកហើយបងប្អូនថាងរីកថាបាន23ដុល្លារប្តឹងទៅ ICC ត្រឹមត្រូវអត់ត្រឹមត្រូវប៉ុនគាត់ត្រឹមត្រូវប៉ុនគាត់ប៉ុន្តែគាត់មានមិនអាចចូលទឹកដីថៃបានទេហើយបងប្អូនថាងបសំនឹងស៊ីមិនអាចចូលទឹកដីថៃបានចោះអូនឯងបង្កើតចលនាតស៊ូរំដោះជាតិយ៉ាងម៉េចសំរៀងស៊ីនៅលើទឹកដីនៅលើទឹកដីថៃនេះរាប់លានអ្នកគឹមសុខានៅនៅទីនៅប្រទេសខ្មែរយើងរាប់លានអ្នកគឹមសុខាមានគឹមសុខាជាប់ឃុំមួយបាត់សិតមួយគឹមសុខានៅរាប់លានអ្នកទៀតសំរៀងស៊ីនៅលើទឹកដីធាតលើទឹកដីថៃនេះរាប់លានអ្នកទៀតបងប្អូនហើយខ្ញុំនៅក្មេងណាស់ខ្ញុំនៅក្មេងណាស់ខ្ញុំនៅមានឱកាសច្រើនណាស់បងប្អូនបងប្អូនមិនបាច់ទាត់អស់សង្ឃឹមទេហើយបងប្អូនថាជុំទី3វ័យកាលជុំទី3វ័យខែហ្នឹងមិនដឹងថ្ងៃទីប៉ុន្មានវ័យខែហ្នឹងជុំទី3ហើយជាពិសេសខ្ញុំផ្ដាំទៅអានុទីនផង ហើយនឹងមេតបជើងគោកមេតបជើងអាកាសមេតបជើងទឹកថាវៃទៅវៃតាមខ្សែចង្វាក់ទៅវៃគ្រប់ផ្នែកទៅខ្ញុំដឹងថាអស់លោកមិនចង់បានដីខ្មែរខ្ញុំហើយខ្ញុំដឹងថាអស់លោកមិនចង់បានទេអ្នកដែលចង់បានយូននោះខ្ញុំមិនទាន់មានឃើញឧត្តមសេនីយ៍នេះឧត្តមសេនីយ៍ណាជនជាតិថៃទេនេះឧត្តមសេនីយ៍និងឧត្តមសេនីយ៍ឯកនៅប្រទេសខ្មែរខ្ញុំសិតតែយូនសុទ្ធនេះឧត្តមសេនីយ៍ឯកសុកវាសនាអគ្គនាយក ទៅឋានតវេសហ្នឹងណាវៀតណាមសុតអ៊ីវេសនាផ្កាយ3វៀតណាមសុតម៉ៅសុផាន់និយាយទៅគឺវៀតណាមសឹងតែសឹងទាំងអស់ហើយប្រជាជនខ្ញុំឥឡូវសឹងតែតាមខេត្តនីមួយៗបងដល់គិរីរតនគិរីកចេះវៀតណាមច្រើនជាងខ្មែរខ្ញុំប្រាប់ហើយខ្ញុំជាពិសេសខ្ញុំផ្ដាំទៅវិរៈកងទ័ពជួរមុខថាបកក្រោយទាំងអស់គ្នាគុំស្ដាប់មេកោច្រើនពេកបាញ់ចោលខ្លះបាញ់ចោលទៅជុំទី3ហ្នឹង ស្នើគ្រាប់ទៅគេគេថាឯងយកគ្រាប់ទៅអីប្រទេសសន្តិភាពហើយហើយស៊ូតែសន្តិភាពមិនរាល់ថ្ងៃឃើញទេថាផែនការនេះមិនផែនការថៃគេជាធ្វើទេគេសិតតែមានអាមេរិកនៅពីក្រោយខ្នងហើយបានគេហ៊ានធ្វើនោះអរគុណបងប្អូនសួស្តីបងប្អូនថ្ងៃនេះខ្ញុំឆ្លើយតបទៅទាហានជួមុខ3 4 5នាក់គាត់ថាអូនឯងធ្វើចឹងពិបាកទឹកចិត្តបងខ្ញុំមិនបាក់ទឹកចិត្តពួកបងទេខ្ញុំមិនពិបាកទឹកចិត្តពួកបងទេបងបងបងមើលទៅ ថាទាហានជួរមុខនឹងសូម្បីថានៅរស់រានមានជីវិតទេដែលមិនព្រមក្រោកឈរជាមួយប្រជាពលរដ្ឋស៊ូថាអ្នកខ្លះស៊ូថាមានចម្រោះឲ្យប្រពន្ធកូនរស់នៅស្រួលបួលអត់ខ្ញុំស៊ូខ្ញុំឲ្យវាយផ្ដួលរំលំនេះខ្ញុំមិនមែនខ្ញុំមានហេតុផលរបស់ខ្ញុំមិនឲ្យវាយជនស៊ីវិលទេវាយដល់ទាហានណាថាទាហានណាស្មោះស្ម័គ្រជាមួយជនក្បត់ជាតិនៅទៅនៅទៅបើមិនពីការស្លាប់ហើយរាល់ថ្ងៃនេះទាហានជួរមុខនគរបាលព្រំដែននេះណា អ្នកខ្លះសំបីតានៅមានជីវិតហើយប្រពន្ធកូនមិនទាន់មានចម្រក់នៅស្រួលបួលផងខ្ញុំប្រាប់ចោះទៅទៅបងបងប្អូនពាក់លីទៅល្បីតែមួយផ្លេតទេស្នេហាជាតិមួយផ្លេតទេហើយអ្នកខ្លះគុំសិតតែអូនឯងចង់ឲ្យវាផ្ដួលរំលំខ្ញុំចង់ឲ្យផ្ដួលរំលំរបបហ្នឹងណាព្រោះឲ្យដឹកនាំសពថ្ងៃនេះវាវេទនាគ្រប់សពគ្រប់បែបយ៉ាងសម្ពាធនៃការរស់នៅរបស់ប្រជាពលរដ្ឋនិយាយទៅគឺវាពិបាករស់នៅហ្មងពិបាករស់នៅ រាល់ថ្ងៃនេះប្រជាពលរដ្ឋខ្ញុំសឹងអាកន្លះប្រទេសហើយឲ្យវៃផ្ដួលរំលំរបបហ្នឹងខ្ញុំប្រាប់ប៉ុន្តែបើវៃផ្ដួលរំលំទៅវាខ្លាចតែប៉ះពាល់ប្រជាពលរដ្ឋប៉ុន្តែបើថាប្រជាពលរដ្ឋវៃសានេះជំលិះទៅជំលិះទៅខេត្តតកែវឬក៏ខេត្តកពតខេត្តកែបទៅគេវៃសានេះកុនហើយបងប្អូនគេវៃសានេះកុនហើយហើយគេវៃខែហ្នឹងគេវៃខែហ្នឹងមិនដឹងថ្ងៃណាហើយដល់បងប្អូនខាងទាហានជួរមុខឯងជាបំបាក់ទឹកទាហានជួរមុខគាត់ខំពាក់លីដើម្បីទឹកដីចុះឡើយខ្ញុំសួរថាពាក់លីរបៀបម៉េចហ៎ការពារទឹកដីរបៀបម៉េចខិនតែកុងតឺន័រហើយនឹងទូកុងតឺន័រហើយនឹងបលាលុះយក50 60ទីតាំងនេះខ្ញុំសួរការពាររបៀបម៉េចឡើយហ្នឹងឆ្លើយខ្ញុំមើលឆ្លើយខ្ញុំមើលថាក្បួនយុទ្ធសាស្ត្រការពារយ៉ាងម៉េចសិតតែពាក់ឯកសណ្ឋានហ្នឹងខ្ញុំដឹងតែស្នេហាជាតិទេប៉ុន្តែឥឡូវឆ្លើយតបនឹងខ្ញុំថាការពារយ៉ាងម៉េចខិនតែបលាលុះនឹងកុងតឺន័រយករាប់សិបទីតាំងការពារយ៉ាងម៉េចលះបង់ជាមួយជនក្បត់ជាតិច្រើនណាស់ណាបងប្អូនរួមគំនិតក្បត់ដូចគ្នាជាប្រហេតុជាពិសេសទាហានជួរមុខនឹងហ្មងទាហាននឹងនគរបាលជួរមុខនឹងហ្មងនេះខ្ញុំឃើញស៊ូឯងអស់លោកខាងខំលះបង់ដើម្បីការពារប្រទេសជាតិចុះការពារទឹកដីលោកការពាររបៀបម៉េចខិនតែបលាលុះកុងតឺន័រគេយក50 60ទីតាំងឯងការពារយ៉ាងម៉េចតាំងពីនៅលើកំពូលភ្នំចុះមកជាយភ្នំឯហ្នឹងហើយការពារយ៉ាងម៉េចខិនតែនៅលើកំពូលភ្នំវៃមិនឈ្នះគេផងចុះទម្រាំមកចង្កេះភ្នំបងប្អូនត្រូវជីកពិចារណាមើលហើយជាពិសេសទាហានជួរមុខនឹងហ្មងម្នាក់ម្នាក់ខ្លាំងណាស់ស្ដាប់បត់មេបញ្ជាស្ដាប់មេបញ្ជាការហ្នឹងខ្លាំងណាស់ខ្ញុំឃើញងាកក្រោយទៅសហការគ្នាទៅភូមិភាគនេះឬក៏កងពលនេះកងពលនោះយើងហាក់សាគេយើងក្រោកទាំងអស់គ្នាទៅជាមួយប្រជាពលរដ្ឋជុំទី3ហ្នឹងយើងសុំគេរុះមករុះមករុះទៅសុំថៃគេមករុះមករុះទៅមិនបាច់តតាំងមិនបាច់បាញ់គេតតាំងទេជុំទី3ហ្នឹងធ្ងន់ណាស់ខ្ញុំប្រាប់ហើយបងប្អូនស៊ូអានេះខ្ញុំនិយាយត្រង់ត្រូវតង់មកខ្ញុំចង់ឲ្យតែផ្ដួលរំលំរបបនឹងមួយទេតកូលគេប្រហែលអ្នកហ្នឹងទេពួកនេះបើផ្ដួលរំលំរបបនេះអ្នកខ្លះដឹងខ្លួនវាទៅស្រុកវាអស់ហើយវាអត់នៅទេអាមេធំធំក៏វាទៅអស់ដែរខ្ញុំប្រាប់បងប្អូនហើយបងប្អូនចេះស្អប់ខ្ញុំថាងចង់ឲ្យផ្ដួលរំលំរបបហ្នឹងផ្ដួលទៅរំលំរបបនេះវេទនាណាសទៅជាខ្មៅខ្មៅទៅជាសអាក្រក់ទៅល្អល្អទៅអាក្រក់ម្ចាស់ដីខ្លាចជាជនរងគ្រោះ អុកញ៉ាខ្លះជាម្ចាស់ដីដីមិនទាន់ត្រូវប៉ាន់មិនទាន់មានអ្នករំលោភយោដីត្រូវប៉ាន់គ្នានៅតាំងពីកៅជាងមកហើយមិនធ្វើបានកម្មសិទ្ធិដូចគ្នាអុកញ៉ាទៅមកក្រោយខ្ញុំឃើញអុកញ៉ាថោងស្រាត់នេះគេទៅចេញពីគុកហើយអាអុកញ៉ាថោងស្រាត់នេះវាយូរនេះហ្នឹងអានេះហ៊ុនសែនដឹកនាំឯងបើខ្ញុំអ្នកក្រៅគេដឹកនាំវាទៅប្រទេសវាប្រទេសវាអស់ហើយឯងគ្មានសិទ្ធិអីមកសាងសង់ទៅលើទឹកដីខ្មែរទេឯងគ្មានសិទ្ធិទេបើប្រទេសគេជាធិបតីពិតប្រាកដនោះ ឯងលេងឯងម្នាក់ឯងទៅធ្វើបានកម្មសិទ្ធិលេងមួយថ្ងៃលេងឲ្យបាន50 60 100ប្លង់វិញប្រជាពលរដ្ឋអញសំបីតែមួយប្លង់ឯងទៅរាប់សិបខែឯងអស់3 4000ទៀតដីធំដីទូច2 3000ហើយអាហ្នឹងឯងវាគិតយ៉ាងម៉េចប្រជាពលរដ្ឋរាល់ថ្ងៃមានខូគិតអត់ឆ្ងល់វិញហើយក៏ខូខូយូនខូយូនអាហ្នឹងវាចង់ឲ្យខ្មែររលាយហើយបើខូខ្មែរត្រូវក្រោក ហើយមិនបាច់បោះឆ្នោតទេអារឿងគួរចូលបងចាំខ្ញុំនិយាយពេលក្រោយទៀតអរគុណបងប្អូន។